បកិច្ច4ប្រការនេះបានន័យថាអ៊ីម៉ានរបស់យើងនៅមិនទាន់គ្រប់
្រាន់ទេបន្ទាប់ពីយើងដឹងមួយថាគ្រឹះ4ប្រការនេះហើយយើងបានរៀនបន្ថែមពីលើហ្នឹងតទៅទៀតដើម្បីបង្កើនឌីម៉ាន់របស់យើងដើម្បីបង្កើនចំណេះដឹងរបស់យើងប៉ុន្តែទឹកបំផុតឬក៏គ្រឹះរបស់យើង4ប្រការគ្រឹះរបស់យើង4ប្រការទី1ជឿទៅលើវិយុមានបានន័យថាអល់ឡោះមានជឿថាអល់ឡោះមានហើយយើងនិយាយថាយ៉ាងម៉េចយើងយកទៅលើអីថាមានអល់ឡោះយើងបានយកទៅណាថាយើងនិយាយទៅលើសិក្សាយើងនិយាយលើអ្វីខ្លះទី2ជឿទៅលើរូបវិញ្ញាណរបស់អល់ឡោះបានអនុវត្តថាបានន័យថាយើងជឿថាអល់ឡោះសម្ថាឡាជាម្ចាស់របស់យើងហើយទី3យើងជឿថាមានជឿលើរូបវិញ្ញាណអូលីយ៉ាបានណាមានតែអល់ឡោះស្វាតាមួយគត់ដែលយើងគោរពដែលយើងសំពះដែលយើងធ្វើអ៊ីបាដាក្រៅពីយើងមិនធ្វើអ៊ីបាដាគោរពទៅចំពោះអ្នកផ្សេងតែនេះគឺយើងបដិសេធតែនេះយើងបដិសេធហើយទី4យើងចាប់តាំងពី4គឺយើងជឿថាយើងមានអ៊ីម៉ានថាអល់ឡោះស្វាតាមួយគត់ហើយមាននាមហើយហើយឈ្មោះទូទៅថាអស្មាហើយនឹងលក្ខណៈដែលនៅក្នុងភាសាហើយថាសិបាវិញយើងជឿថាអល់ឡោះស្វាមានសិទ្ធិមានឈ្មោះឬក៏នាមនិងលក្ខណៈឬក៏សិបាដែលមាននរណាទីដូរជាមួយនឹងអល់ឡោះស្វាហើយដែលឈ្មោះនិងលក្ខណៈទាំងអស់នេះមិនថាប្រដូរទៅនឹងអ្វីណាមួយបានដែរណាអញ្ចឹងដើម្បីមានអ៊ីម៉ានតើឈ្មោះនឹងក៏នាមនិងសិបាច់របស់អល់ឡោះសម្រាប់តាឡាឲ្យពេញលក្ខណៈគឺយើងជឿថាយ៉ាងម៉េចយើងជឿតាមអ្វីដែលប្រាប់ក្នុងកូរ៉ានជឿអ្វីតាមជឿអ្វីតាមអ្វីដែលអល់ឡោះបានណាប់យើងសរសើរប្រាប់ក្នុងសុណាថាមានយើងជឿឲ្យថាមានអល់ឡោះប្រាប់ថាមានយើងថាមានណាប់ថាមានយើងថាមានហើយអល់ឡោះប្រាប់ក្នុងកូរ៉ានថាអត់មានបាត់បានឯងហើយពុទ្ធយើងសូមសរសើរប្រាំក្នុងសុណៈថាអត់មានបាត់បានឯងយើងអត់ថាអត់មានយើងបាត់វិស័យទៅដែលគាត់បានញ៉េហើយក្រៅពីនោះអ្វីដែលគាត់មិនប្រាយើងអត់ដឹងពីព្រោះវាជារឿងកម្បាំងតានេះពីព្រោះវាជារឿងអកម្បាំងអញ្ចឹងក្នុងការមានឥមានជាមួយនឹងអស្មានឹងសិវារបស់អង្គសម្បត្តិអាឡាគឺយើងថាអល់ឡោះប្រាប់ថាមានថាមាននាប៊ីប្រាប់ថាមានថាមានអល់ឡោះប្រាប់ថាអត់មានថាមាននាប៊ីប្រាប់ថាអត់មានថាអត់មានហើយក្រៅពីនេះយើងអត់ដឹងណាក្រៅពីនោះយើងហើយក្នុងការមានទីមាននេះយើងត្រូវមានរូបមន្តដើម្បីកំណត់ទិសរបស់យើងរូបមន្តដើម្បីកំណត់ទិសរបស់យើងដើម្បីឲ្យការមានឥមានរបស់យើងនេះស្របតាមអ្វីដែលព្រះចំបានស្របតាមអ្វីដែលនាយសូឡូឡាយរបស់សារ៉ាចំបានគឺមានបីប្រការឃើញទេក្នុងការមានឥមានជាមួយនឹងព្រះតទៅនឹងឈ្មោះតទៅនឹងសិផាត់របស់ព្រះថាយើងត្រូវមានរូបមន្ត3សំខាន់ដើម្បីការពីខ្លួនរបស់យើងមែនប្រសិនបើយើងយល់ច្បាស់បីប្រការនេះយើងនឹងមិនគង់វេទនឹងអាចហើយយើងនឹងមិនភ្លេចខ្លាចក្នុងការបង្រៀនណា
ចឹងហ្នឹងមិនដេកខ្លាំងទី1ស្អីគេទី1គឺយើងទទួលស្គាល់សិបាក់របស់អល់ឡោះទទួលស្គាល់ឈ្មោះរបស់អល់ឡោះដែលមាននៅក្នុងកូរ៉ានដែលមាននៅក្នុងសុណាក់ទាំងអស់ដល់គ្នាលើកលែងណ៎ណាដល់គ្នាលើកលែងសិបាក់ណាមួយនោះទេកំថាហើយ20លើកពី20ក៏យើងដាក់ថាក៏យើងត្រូវតែជួយពីព្រោះអង្គប្រាំក្នុងប្រាំលើកទៀត20សិបាក់ក៏អង្គប្រាំក្នុងកូរ៉ានក្រៅពី20ហ្នឹងក៏អង្គប្រាំក្នុងកូរ៉ានអញ្ចឹងបើយើងលើកយើងត្រូវជួយដល់គ្នាលើកលែងណ៎ចំណុចទី1ត្រូវជឿដល់គ្នាលើកលែងយ៉ាងនេះមកពីមុនចំណុចទី2យើងត្រូវដឹងថារាល់អ្វីដែលយើងជឿតាមអល់ឡោះប្រាប់នៅក្នុងកូរ៉ានតាមនាបីសុលឡោះអរ៉ៃថាប្រាប់នៅក្នុងសុណាត់មានអ្វីក៏ដោយតើណែចំណុចទី2យើងត្រូវជឿថាអ្វីដែលអល់ឡោះក្នុងកូរ៉ានហើយយើងជឿនៅចំណុចទី1មែនទេអ្វីដែលនាបីសុលឡោះប្រាប់នៅក្នុងសុណាត់ដូចយើងជឿនៅចំណុចទី1មែនណាគ្មានអ្វីក៏ដោយយើងបដិសេធថាថារាល់ឈ្មោះរបស់អល់ឡោះរាល់សិបាររបស់អល់ឡោះគ្មានគូប្រដៅនៅដល់តាមកូរ៉ានដែរមិនឡៃសត្វតាមីគ្រីឆៃមានអ្វីមួយថាប្រដៅនឹងត្រង់ហើយគ្មានគូប្រដៅទេហើយតាយ៉ាងមួយរបស់សំយ៉ាគ្មានណាមួយអាចមានគូប្រដៅអល់ឡោះប្រាប់ឲ្យទេវរានសាពលឡោគូហ្វាន់ណាអត់មានគូប្រដៅអត់មានដៃគូអត់មានអ្នកចូលក្រុមហ៊ុនយេអញ្ចឹងយើងបដិសេធថាការរាល់អ្វីដែលអល់ឡោះប្រាប់នៅកូរ៉ានតើមានសិបាក់របស់អល់ឡោះរាល់អ្វីដែលនាបីសុលសាប្រាប់នៅក្នុងសំណាក់តើមានសិបាក់របស់អល់ឡោះថាយើងជឿដោយបញ្ស័យថាគ្មានគូអល់ថាលើយើងជឿថាលើប៉ុន្តែយើងបញ្ស័យថាលើមិនដូចយើងទេណ៎អល់ប្រាប់ថាឃើញយើងទទួលស្គាល់ថាឃើញតែយើងបញ្ស័យថាការធ្វើរបស់អល់ឡោះមិនដូចនឹងការធ្វើរបស់យើងអល់ឡោះប្រាប់ថានិយាយយើងទទួលស្គាល់ថាអល់ឡោះនិយាយយើងបញ្ស័យថាការនិយាយរបស់អល់ឡោះមិនដូចការនិយាយរបស់យើងឃើញអល់ឡោះប្រាប់ថាអានាសឡាញ់យើងទទួលស្គាល់ថាអល់ឡោះអានាសឡាញ់ប៉ុន្តែយើងបញ្ស័យថាការសឡាញ់របស់អល់ឡោះមិនដូចការសឡាញ់របស់យើងអញ្ចឹងតាមនំនេះយើងធ្វើឲ្យបងគ្នាទាំងអស់គ្រប់សិបាក់ទាំងអស់ដល់គ្មានលើកលែងដល់គ្មានលើកលែងអង្គប្រាប់ថាអង្គទៅលើយើងទទួលស្គាល់ថាអង្គនៅលើដល់យើងបានផ្សាយថាការទៅលើរបស់អង្គមិនដូចណាដូចគ្នាអង្គលើអង្គទៅយើងទទួលស្គាល់បានរៀបឯងដល់អង្គនៅលើអង្គប្រាប់ដូចគ្នាក្នុងប្រាប់ហើយយើងទទួលស្គាល់បានដោយសារយើងវាទៅស្ទើរអាចរត់ទៅ2អានេះប្រសាទតែយើងមិនគាត់ច្បាស់នៅចំណុចទី2ដូចដល់តាមនៃសិទ្ធិនីតិវិធីមានណាមកដូចដល់បានបន្តមកទៀតអរប្រាប់ថាម៉េចវោហស្សានីអុបាស៊ីអល់ឡោះមហាគឺណាលើ
គាត់ទទួលស្គាល់ហើយលើកឃើញប៉ុន្តែតើបានសារថាអត់មានគូអញ្ចឹងយើងប្រើរូបមន្តទៅគ្នានៅគ្រប់សីលបាក់ទាំងអស់ដោយគ្មានលើកលែងអលោកប្រាប់ថាយើងជឿថាអញ្ចឹងដោយយើងបកស្រាយថាគ្មានដៃគូប្រទនេះចំណុចអានេះចំណុចខាងមុខចំណុចទី1យើងទទួលស្គាល់តាមអ្វីដែលអលោកប្រាប់តាមអ្វីដែលនាយកសាលារបស់សាស្ត្រប្រាប់ទាំងអស់នេះទី1ទី2យើងបកស្រាយថាអ្វីដែលអលោកប្រាប់និងអ្វីដែលនាយកសាលាសាស្ត្រប្រាប់គឺមានអត់ដូចឃើញទេអាចដូចតែឈ្មោះប៉ុន្តែលក្ខណៈមិនដូចគ្នាទេឈ្មោះលឺលឺដូចគ្នាយើងក៏លឺដែរប៉ុន្តែលឺយើងមិនដូចគ្នាទេថាយើងក៏ឃើញដែរយើងហៅដូចគ្នាហើយលឺហៅដូចគ្នាដូចគ្នាប៉ុន្តែលក្ខណៈរបស់ទីពិតរបស់វាថាទីកាត់របស់វាមិនដូចគ្នាទីកាត់របស់វាមិនដូចគ្នាហើយនឹងចំណុចទី3ហើយនឹងចំណុចទី3ចំណុចទី3ស្អីគេចំណុចទី3យើងត្រូវចាក់បាក់បាក់ខាតរាល់ការសម្ហោសម័យរបស់យើងរាល់ការនឹកឃើញរបស់យើងខាងលក្ខណៈរបស់អល់ថាសម្បត្តិរបស់អល់មានលក្ខណៈចេះយើងត្រូវចាក់នៅពេលដែលយើងចេះយកប្រមូលបែបនេះនាំឲ្យយើងរួច
ផុតពីក្រុម8ទីចុងណាតើតើរឿងហ្នឹងមានក្រុមដែលវង្វេងបានថាខំវិញឲ្យស្នាមបាត់ទៅហើយពីក្រុមទីចុងក្រុមទី1ក្រុមណាក្រុមទី1គឺក្រុមបាក់ទី40បាក់របស់ហើយក្រុមទី2វាទទួលស្គាល់ស្នាមបាត់ប៉ុន្តែវាទទួលស្គាល់ដល់ប្រដៅថាមានមូលកដោអានេះអញ្ចឹងនៅពេលដែលយើងចេះអារុមុនបាញ់ហ្នឹងយើងរួមផុតពី2ក្រុមទីក្រុមយើងនឹងរួមផុតពី2ក្រុមហ្នឹងត្រង់តែអក្សរច្បាស់របស់ឡោះតែមួយហេតុគឺយើងបានប្រឡងហើយដោយសារតែប្រសិនបើគាត់ទទួលស្គាល់ទៅនឹងអង្គដូចទៅនឹងប្រសពអញ្ចឹងក៏បានប្រកាសបន្តទៀតត្រូវតែកាន់បាទឃើញបានន័យថាគាត់កិច្ចពីរឿងមួយទៅរឿងមួយទៀតដូចចាស់ចាំណាចាប់ពីអំពើឡើងលើខាងគាត់កិច្ចពីអាខាងតូចទៅចូលអាបរិស័ទគាត់ទទួលស្គាល់ទៅឯតូចអញ្ចឹងគាត់បរិស័ទឃើញចឹងតែពីទទួលស្គាល់ចូលទៅខាងបានណាមុនគាត់បានខ្សែគាត់បានបដូរទៅហើយអញ្ចឹងជាន់ទីទីទូឃើញទេគាត់ថាគាត់បានទទួលស្គាល់ទៅអញ្ចឹងបានណាគាត់បដូរសម្បត្តិរបស់គាត់ទៅនឹងទៅអញ្ចឹងទៅពេលដែលគាត់បដូរអញ្ចឹងគាត់ត្រូវបានខ្សែឃើញទីទូទេទីទូទីហើយមកត្រង់ទៀតទទួលស្គាល់ប៉ុន្តែវាទទួលស្គាល់ប៉ុន្តែវាបានបដូរតែណាមកមានថាឃើញរបស់ដូចឃើញមកឡអឺលឺរបស់មកដូចឮមកឡឃើញហ្នឹងក្រុមហ្នឹងក៏ជាក្រុមវង្វេងទៀតក្រុមដែលមិនត្រឹមត្រូវមិនចូលទៅលើនីតិរបស់តាមយើងសរឡងរបស់អាយុសាសនាមិនចូលទៅលើនីតិអានិសនាវាយាបានអានិសនាអញ្ចឹងអឺនៅពេលដែលយើងយល់ច្បាស់នៅបីប្រការដែលយើងបានរៀបរាប់បែបនេះយើងនឹងរួមខ្លួនអំពីទីក្រុមយើងនឹងជិតផុតអត់ធ្លាក់ចូលទៅលើនីតិក្រុមចាប់ពីទេគឺក្រុមដែលបានសាស្ត្រក្រុមដែលបដូរសម្បត្តិរបស់សម្បត្តិរបស់ដែលនឹងសិក្សារបស់មកក្រុមនេះតើតើនឹងសិក្សាដូចគ្នាបណ្ដាអញ្ចឹងយើងរំលឹកថាព្រោះបញ្ហានេះគឺជាបញ្ហាដែលមានចំនួនច្រើនច្រើនគឺជាបញ្ហាដែលមនុស្សជាច្រើនតែងតែជជែកគ្នាហើយតែងតែចោទប្រកាន់គ្នាឃើញទេតែងតែចោទប្រកាន់គ្នាដោយសារអីដោយសារតែគាត់មិនយល់ច្បាស់ដែលអញ្ញាតគរហានរបស់អង្គស្មារតីរបស់ហានដែរមិនយល់ច្បាស់ទៅលើមេគីរបស់មេគីរសម្បត្តិរបស់យូសាឡាមមិនយល់ច្បាស់ទៅលើមេគីររបស់អូឡាណាសម្បត្តិអូឡាណាសម្បត្តិឃើញចាប់ពីសម័យនបីយូសាឡាមហើយយូសាឡាមរហូតដល់សម័យសាហាបរហូតដល់សម័យតាបៃរហូតដល់សម័យតាបៃតាបៃមិនធ្លាប់មាននរណាជជែកទេទេ
្លោកមានណាសួរថាអើបងលោកថាលឺលឺយ៉ាងម៉េចអត់មានអលោកថាអើធ្វើមិនទៅអត់មានណាណាស្រកសួរចឹងលឺលឺមិនទៅអណិតអណិតមិនទៅនៅលើទៅលើមិនទៅអត់មានអមែនអូដូចតែសេចក្តីរឿងរបស់អ៊ីម៉ាំម៉ាលិកសេចក្តីរឿងរបស់អ៊ីម៉ាំម៉ាលិកនៅពេលដែលគាត់កំពុងតែនៅក្នុងមស្ជីដកំពុងតែបង្រៀនកូនសិស្សអញ្ចឹងមានបងម្នាក់ចូលមកហើយសួរគាត់យ៉ាងណាអល់ឡោះបានមានបន្ទូលថាអរ៉ាម៉ានអរ៉ាអរ៉ាជីស្តាវ៉ាអល់ឡោះនៅលើអរ៉ាគេហ្វស្តាវ៉ាគេបានសួរថានៅលើយ៉ាងម៉េចទៅណាមកដែរស្វាមីមកមកលីទីគេពីសួរថានៅលើម៉េចទេណាព្រោះគាត់នឹកឃើញថាបើនៅលើដូចយើងនៅលើផ្ទះដូចយើងនៅលើតក់ដូចយើងនៅលើអីដូចយើងនៅលើបានដូចយើងនៅលើចែកលើលើដល់គាត់សម្លាញ់ចឹងអញ្ចឹងទីម៉ាក់ពេលហ្នឹងទីម៉ាក់ណាទេថាថាតាមអាឡាអរ៉ាបោមកដល់ថាថាផ្ទៃខាងខាងពេលបើយើងនិយាយភាសាណាស្អាតងស្អាតខាងមកខាងងស្អាតបាច់ញើសថាគូវាជារឿងដែលពិបាកអ្នកចង់និយាយថាអានេះស្រួលអ្នកបង្កបញ្ហាអលោកតាមឲ្យវាជឿឃើញទេជិះគាត់បានឆ្លើយនៅចំណៅយ៉ាងខ្លីខ្លិនហើយបាននាំឲ្យយើងយ៉ាងសាមញ្ញប្រសិនបើយើងពិចារណាឲ្យបានដកនៅលើចំណៃរបស់ហើយយើងអនុវត្តបាននេះគឺយើងមិនភ័យអីទេបងគាត់ឆ្លើយគាត់ឆ្លើយថាអលអ៊ីស្ទីវ៉ារូមកលឺមកអូខាន់មកជួបលេងកាលលើនោះអ្នកអ្នកបាត់ទៅព្រះតើណាមកអលិស្ទីវ៉ាមកលឺមកមកគូនកាលលើនោះទុនលើនេះតានយាតាយុជាសម្បត្តិតែនៅទៅលើគឺព្រះនេះតាំងខ្ញុំសារព្រះអត្រៃបងនៅលើទៅនេះវត្តកៃសមជូលុនប៉ុន្តែយ៉ាងម៉េចនោះគ្មានអារម្មណ៍នេះនៅលើគឺគេដឹងថានៅលើប៉ុន្តែនៅយ៉ាងម៉េចគ្មានអារម្មណ៍របៀបប្រព័ន្ធយ៉ាងម៉េចគ្មានអារម្មណ៍មិនបានអត់ដឹងមូលហេតុបានដល់ដោយសារអឡោះព្រះទៅប្រាប់តែប៉ុណ្្នឹងទៅជឿប៉ុណ្្នឹងទៅគឺព្រមបន្ទូលរបស់អឡោះហ្នឹងបើជាបកបញ្ជាយើងធ្វើតាមឬមិនតាមមែនទេបើជាការប្រាប់ប៉ុណ្្នឹងយើងជឿឬមិនជឿតែបាត់គ្នាប៉ុណ្្នឹងមានការពីណាមែនទេអញ្ចឹងតែក្នុងពុទ្ធករណីរបស់អស់នេះមានតែពីរទៀតប្រើបកបញ្ជា
ដែលខ្លួនមានប្រាជ្ញាគាត់ហើយនឹងប្រាជ្ញាជាបណ្ដឹងបបាបបបបបប្រាជ្ញាគាត់យើងមិនយល់មិនយើងធ្វើតាមនឹងធ្វើតាមតែប៉ុណ្្នឹងបើយើងកាន់យើងមានសមត្ថភាពបើយើងកាន់យើងមានមាំតែបបប្រាជ្ញាជាបណ្ដឹងយើងជឿឬមិនជឿតែប៉ុណ្្នឹងបានយកយីនៅមានមកបានយកយីអង្គនេះមកបានអញ្ញេគេក៏ថានៅលើគឺយើងដាក់ពួកនេះតែរបៀបយ៉ាងម៉េចគ្មាននរណាម្នាក់បានវស្សអានអានបកាតែយើងចម្លើយរបស់ម៉ាម៉ានេះបានន័យថាខ្ញុំសាររបស់វាគឺអញ្ចឹងដូចតែយើងបានដឹងអលប្រាតាមិនគឺខ្ញុំសារដូចអញ្ចឹងប៉ុន្តែរបៀបលក្ខណៈកាយវិការយ៉ាងម៉េចគ្មានរណាដែរហើយក៏មិនអនុញ្ញាតឲ្យម៉ាម៉ានេះនិយាយទៅនិយាយទៅ